Ta ple chang cha ke chi awai ple chang cha ke chi ro ke chit osat ombo zin chi barasi bos neu dambon tropik tam pi samai ka boran ple chang cha tru ban ke prae prae tru chit sarathet bompon thamapol phisje pa kumlang nang osat boran phisje ba chngou phsei phsei nang reasa sampha bae thomachit ba khmien phol pa po da sokaphiep lai D-O4 Black Ginger ត្រូវបានសម្រាប់សម្រាំងឡើងយ៉ាងពិសេសបំផុតតាមស្តង់ដារអសតសាស្ត្រដោយប្រើបច្ចេកវិទ្យាទំនើបចម្រាញ់ពីរុក្ខជាតិអសតធម្មជាតិ Black Ginger ដែលក្រុមអ្នកវិទ្យាសាស្ត្ររកឃើញថាវាសម្បូរទៅដោយសារធាតុសកម្មមេតូក្ស៊ីផ្លាវ៉ុននិង Bioflavonoid ផ្តល់នូវគុណប្រយោជន៍ដ៏មហាសាលចំពោះសុខភាពនិងសម្ផស្សគុណសម្បត្តិពិសេសរបស់ D-O4 Black Ginger ព្យាបាលជំងឺទឹកនោមផ្អែមយ៉ាងឆាប់រហ័ស មានសក្តានុពលសម្រាប់កោសិកាមហារីក បំបត្តិឈឺចង្កេះឈឺជង្គង់ឈឺពេញខ្លួនប្រាំព្យាបាលសន្លាក់និងសម្រួលសរសៃការពារជំងឺពុកឆ្អឹងជំងឺឆ្អឹងឲ្យរឹងមាំសម្រួលសម្ពាធឈាមនិងជំងឺបេះដូងបំបត្តិការឈឺមួយចំហៀងក្បាលព្យាបាលជំងឺរលាកក្រពះនិងពោះវៀនរ៉ាំរ៉ៃសម្រួលការទល់លាមកនិងព្យាបាលជំងឺរើសដងបាតព្យាបាលជំងឺសើស្បែកអាឡែស៊ីច្រមុះដោះស្រាយច្រមុះនិងជំងឺហឺតបង្កើនចំណងថាមពលនិងសមត្ថភាពផ្លូវភេទពន្យាការរៀងរដូវ ព្យាបាលរោគធ្លាក់សរសម្រួលការមករដូវមិនទៀងទាត់រក្សាសម្រស់ស្បែកនិងភាពក្មេងជាងវ័យ D-O4 Black Ginger ក្តីសង្ឃឹមនៃសុខភាពនិងសម្រស់